ល្មមដងគឺអេសមកគឺកទួលតាមស្នាមកញ្ចក់ដៃតែនៅពេលដែល1ម៉ោង2ម៉ោងក្រោយគឺបាត់ស្នាមទៅវិញហើយយីពីយប់អីវាលមាស់នៅលមាស់ហើយអេសនោះអេសតែព្រលឹមឡើងអត់មានស្នាមអត់មានឃើញស្នាមអត់ឃើញថាលមាស់នៅកន្លែងណាពិតប្រាកដជាពិសេសគឺលមាស់គ្រប់កន្លែងតែមករកមូលហេតុមិនឃើញតើនេះជាមូលហេតុអីបាទអញ្ចឹងបងប្អូនយើងជាច្រើនគាត់បានសួរមកខ្ញុំបានន័យថាអឺមនុស្សម្នាក់ម្នាក់គឺមានបញ្ហារៀងរៀងខ្លួនហើយមានបញ្ហាច្រើនមែនតើបាទកន្លែងនេះបងប្អូនកលេចទៅមើលចេះវិញបើសិនជាការរស់នៅ ក្នុងកន្លែងមួយដែលស្អាតបរិស្ថានល្អអនាម័យល្អចំណីអាហារល្អសុខភាពរបស់យើងក៏ល្អតែពេលខ្លះកន្លែងរស់នៅរបស់យើងយើងមិនអាចជ្រើសរើសកន្លែងរស់នៅបានណាចំណីអាហារមួយចំនួនយើងមិនអាចជ្រើសរើសចំណីអាហារដែលយើងចង់ហូបបានណាអញ្ចឹងពេលខ្លះយើងចាំបាច់ត្រូវការហូបអញ្ចឹងចំណីអាហារមួយចំនួនយើងមិនអាចមើលឃើញថាចំណីអាហារហ្នឹងមានសារជាតិអីខ្លះមានពពួកបាក់តេរីអីខ្លះមានពពួកមេរោគអីខ្លះយើងអត់បានដឹងទេអញ្ចឹងនៅពេលដែលយើងញ៉ាំចូលទៅវាមានសញ្ញានៃការកើនឡើង បងប្អូនអាចឃើញនៅលើស្បែករបស់យើងពិសេសនៅលើក្បាលពោះឬអីណាបាទគឺអេសមកគឺស្នាមក្រហមបាទតាមកញ្ចក់ដៃណាហើយដល់ពេលអេសរួចហើយបាត់លមាស់ម្ដងទៅលមាស់កផ្លូវម្ដងទៅលមាស់ឡើយនេះម្ដងទៅលមាស់ឡើយនោះនិយាយលមាស់គ្រប់កន្លែងពេលខ្លះអាការលមាស់ហ្នឹងវាជាហេតុផលមួយធ្វើឲ្យយើងខ្វះគេដែរព្រោះក្អកនេះមួយស្មាទោសណាផោមដាក់ទឹកនេះពីរលមាស់នេះ3យើងលាក់គេបានអត់ពេលខ្លះប្រឹងទ្រាំមិនហ៊ានអេសតែការលមាស់យើងមិនអាច វាពិបាកក្នុងការទ្រាំអញ្ចឹងតើយើងធ្វើម៉េចមានអ្នកខ្លះគាត់ញ៉ាំថ្នាំអស់ហើយថ្នាំលមាស់ផងថ្នាំសត្វល្អិតផងថ្នាំព្រូនផងហូបអស់ហើយបាទតែនៅតែមានបញ្ហាអញ្ចឹងខ្ញុំចែកម្លែកបទពិសោធន៍មួយនេះខ្ញុំឲ្យគាត់ប្រើ Paraway Plus គាត់សួរខ្ញុំថាលោកគ្រូ Paraway Plus នេះអីគេជាវីតាមីនដែលមានតួនាទីក្នុងការទៅសម្លាប់ពពួកបាក់តេរីទាំងអស់ពួកសត្វល្អិតទាំងអស់ក្នុងរាងកាយរបស់យើងលើកលែងតែតេញ៉ាមួយទេបាទ តេញ៉ាគឺមានថ្នាំដើម្បីសម្រាប់តេញ៉ាទៀតតើពួកបាក់តេរីទាំងអស់តកើទាំងអស់ក្នុងរាងកាយជាពិសេសគឺអាតកើនៅសើស្បែកនេះដែលយើងរកមូលហេតុមិនឃើញនេះអេសឡើងកទួលក្រហមនេះពេលខ្លះឡើងទៅវៀមតសៃតសៃសៃសៃឡើងក្រហមហើយបងប្អូនតែប្រយ័ត្នណាការសិក្សាគេបាននិយាយថាមានមនុស្សដែលគាត់មានដង្កូវនៅក្នុងថ្លើមមានដង្កូវនៅក្នុងសរសៃឈាមនិងមានដង្កូវនៅក្នុងបេះដូងហើយមានដង្កូវនៅក្នុងខួរក្បាលអញ្ចឹងនៅពេលដែលគាត់មានបញ្ហានោះហើយគឺពិបាកអាចប៉ះពាល់ដល់អាយុជីវិត ចឹងហើយកន្លែងនេះសូមលោកពុកអ្នកម្ដាយរៀងរាល់3ទៅ6ខែយូរបំផុត1ឆ្នាំត្រូវការញ៉ាំប៉ារ៉ាវេផ្លឹសដើម្បីទៅលាងសម្អាតដូចយើងអឺជីឡានយើងដូរប្រេងម៉ាស៊ីនផ្ទះសបាយយើងត្រូវការបោសជូតរាងកាយរបស់យើងក៏ត្រូវការលាងសម្អាតដូចគ្នាចឹងការលាងសម្អាតមានតួនាទីខុសៗគ្នាដូចយើងកក់សក់ដើម្បីគេឲ្យសក់យើងស្អាតកុំឲ្យមានអង្គែយើងដោះស្អែលកុំឲ្យមានមានអឺអឺក្អែលដើម្បីរុំលើដៃរបស់យើងឬខ្លួនរបស់យើងដើម្បីការលមាស់អញ្ចឹងសរសៃឈាមរបស់យើង ប្រព័ន្ធលីហារបស់យើងក៏យើងត្រូវការលាងសម្អាតដូចគ្នាគ្រាន់តែការលាងសម្អាតមួយគឺយើងញ៉ាំថ្នាំព្រូនដើម្បីសម្លាប់ព្រូនបាទគ្រូពេទ្យក៏រាប់3ទៅ1ខែចាំបាច់ទៅលេបថ្នាំព្រូនម្ដងតែថ្នាំព្រូនមួយចំនួនវាអត់បានទៅសម្លាប់ពួកអាតកៅទូចទូចទេអញ្ចឹងហើយប៉ារ៉ាវេផ្លឹសគឺជាអាចជំរឿសដែលមិនមានផលប៉ះពាល់បាទសម្រាប់បងប្អូនដែលយកទៅប្រើអញ្ចឹងខ្ញុំគិតថាប៉ារ៉ាវេផ្លឹសនេះមានជាអត្ថប្រយោជន៍ច្រើនហើយជួយដល់ដំណោះស្រាយលោកពុកអ្នកម្ដាយបានច្រើនមែនទែនអញ្ចឹងការដែលលមាស់ដេកយប់ យល់សពច្រើនសគឺថ្មីលមាស់គូតបាទអេសអត់ដឹងមូលហេតុអញ្ចឹងប៉ារ៉ាវេផ្លឹសគឺជាដំណោះស្រាយសម្រាប់លោកពុកអ្នកម្ដាយសង្ឃឹមថាពីថ្ងៃនេះទៅគឺលែងមានជំងឺទាំងអស់ហ្នឹងកើតឡើងហើយអញ្ចឹងគ្រប់គ្នាទាំងអស់គឺជាសេចក្តីសុខរស់នៅដោយសេចក្តីសុខហើយមានភាពស្នាមញញឹមគ្រប់គ្រប់គ្នាបាទអរគុណ។